បងស្រីបងខ្ញុំសួរមួយមើលពេលដែលឆក់បងអញឆក់ពីណាទៅណាវិញទេបងបាទអូឆក់បានន័យថាឆក់ពីគោស្ពានកន្លែងផ្លូវកោងហ្នឹងមក ចា អាពេលឆក់ហ្នឹងឆក់បានតែគេខ្លះបង មានទូរស័ព្ទមួយគ្រឿងមានកាតធនាគារ3តាក់ញ៉ាំបានមួយកងដៃផ្លាទីមួយ កាបូបបង ចាជាកាបូប អាពេលហ្នឹងបងឯងក៏កំពុងតែដើរឬមួយកំពុងជិះ ខ្ញុំជិះម៉ូតូ ជិះម៉ូតូ ចា ជិះម្នាក់ឯងទេបង ខ្ញុំជិះមួយមិត្តភ័ក្តិគាត់ជូនទៅផ្ទះ អូចាំបានន័យថាបងឯងអ្នកជិះពីក្រោយ ចា អាពេលហ្នឹងបងឯងអត់អីទេអត់ដួលអត់អីទេបង អត់ផងខ្ញុំទាញអត់ឈ្នះចោលទៅខ្ញុំប្រឡែងទៅខ្ញុំខ្លាចដួលម៉ូតូដែរ អូបានន័យថាបងឯងសម្រាប់ចិត្តថាប្រឡែង ចា នេះបើសិនជាអត់ប្រឡែងអាចនឹង ចាហើយនឹងគ្រោះថ្នាក់ប្រហែលជាដួលចូលស្ពានអញ្ចឹងណា អូ ចា គ្នាវាប្រហែលអ្នកវិញទេបង គ្នាវា2នាក់ ពីរនាក់ណោះ ចា ប្រហែលម៉ូតូទេបង ម៉ូតូមួយម៉ូតូស្កូពីពណ៌ស ម៉ូតូស្គូពីពណ៌ស ចា ម៉ូតូមួយគ្រឿងទេ ចា មានបិទគូតមានអីទេបងឯងមិនចាប់អារម្មណ៍អីផ្សេងនេះទេ អត់អត់ដឹងតែពេលខ្ញុំដាញ់មកម្ដងនេះមានម៉ូតូ delivery ពួក Panda ពួកមានម៉ូតូ delivery ប្រហែលជា5គ្រឿងពេលខ្ញុំដាញ់ពឹបវានាំគ្នាបើកផ្អឹបម៉ូតូចោលនឹងពឹបគឺបាត់ចោលមកហើយ delivery ចែកជើងគ្នាមក ចែកជើងគ្នាមក ចានោះចែកជើងគ្នានៅនោះ ម៉ូតូឯងម៉ូតូមកអីទៅបង ម៉ូតូចោលស្កូពី ស្គូពី ចា បងចំណាំសេរីស្លាកលេខអីទេ អត់ផង អត់ទេនោះ ចា វ័យអាយុប្រហែលជាប្រហែលទៅមើលទៅ អ្នកដប់ប្រហែលជា20អ្នកដែលឆក់នឹងប្រហែលជា18 18 19ប្រហែល ក្មេងៗដែរទេ ចាក្មេងៗ ហើយនាំគ្នាទៅចោលបាត់ហើយឆក់បាត់ហើយបាត់ហើយអានេះសំណាងបងសម្រាប់ចិត្តថា ខ្ញុំប្រឡែងបើខ្ញុំអត់ប្រឡែងគឺដួលព្រោះខ្ញុំជិះរៀងលឿនដែរ លឿនដែរ ចា អូអើបងគោបំណងមកទៅណាវិញដែរបង ខ្ញុំមកពីខួរកណ្ដាលមិត្តភ័ក្តិនៅសាដេហុយខ្ញុំទៅមាត់ទលេផ្ទះខ្ញុំនៅមាត់ទលេ នៅមកតលេ ចា ប៉ុន្តែអាបើសិនជាអានេះរៀបឡើងស្ពានអីទេបង អត់ឡើងផង អត់ឡើង ខ្ញុំជិះគៀននេះ អូបងជិះកោងមកអញ្ចឹង ចាជិះសោមមកអញ្ចឹង អញ្ចឹងដល់ពេលវាឆក់ឆក់កន្លែងកោងហ្នឹងយកតែហ្មងទៅ ឆក់នៅឡែងឆក់នៅឡែងអាយើងអត់ឡើងស្ពានខាងនេះយើងឡើងស្ពានតែខ្ញុំអត់ឡើងទេខ្ញុំជិះគៀនចេះចានៅចុង បើមានស្រីគេជួយអត់ ខ្ញុំស្រែកមានពីរនាក់គាត់ជិះដុំគ្នាតែពេលដែលខ្ញុំទៅមុខបន្តិចទៀតដល់ហើយនោះ delivery ប្រហែល5គ្រឿងម៉ូតូ បាទ ពួក Panda ហើយនិងពួកវ៉ៅណាវអីចឹងណា5គ្រឿងក៏ខ្ញុំដេញស្រែកស្រែកទៅពួកគាត់អត់ឲ្យវាថាគាត់អត់អើពើពេលគាត់ទៅផ្អឹបកន្លែងចោលទៅគឺបាត់ចោលហ្មងហើយពួកគាត់ចែកជើងគ្នាហ្មង អត់អត់មានស្រែកដែរទេ គាត់ក៏អត់ស្រែកតែខ្ញុំស្រែកខ្លាំង បើឲ្យស្រែកតែខាងគាត់ដែលអឹបហ្នឹង អត់ទេអត់ទេអត់ អត់ស្រែកទេ អត់ស្រែកទេ អូ ចា ដេញប្រហែលជាបានចម្ងាយប្រហែលជាប្រហែល100ម៉ែត្រទេបង ខ្ញុំដេញពីហ្នឹងមករហូតដល់មុខនោះដល់កន្លែងនោះហួសហួសអាកន្លែង stop ហ្នឹង ពោះផ្លូវកោងកន្លែង stop ហ្នឹងប្រហែលថាជិតដល់ខ្សែហេងលី នេះអត់ទេនេះបងនោះដល់កន្លែងនោះនោះអាអាមាននោះដល់មុខនោះ អូបងស្រីជួយជួយបញ្ជាក់ម្ដងទៀតបានទេបងស្រីនៅក្នុងកាបូបហ្នឹងមានអីគេខ្លះដែរ នៅក្នុងហ្នឹងមានទូរស័ព្ទមួយកងដៃផ្លាទីនមួយតាក់ញ៉ាំបានមួយកាតធនាគារ កាតធនាគារ 3ចា 3មានលុយទេបង អឺនៅក្នុងហ្នឹងបាទសរុបទាំងអស់ប្រហែលជា500 ប្រហែលជា500 ចាទាំងកងដៃទាំងទូរស័ព្ទទាំងអីចឹងណាបងព្រោះទូរស័ព្ទខ្ញុំទៅទិញដែរហ្នឹង អូ ចា របស់របរតែបាននិយាយថាយើងសរុបទាំងអស់ប្រហែលជាជោគខ្ទង់500 ចាព្រោះក្នុងកាតធនាគារខ្ញុំមួយមួយគឺមានលុយខ្លះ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 ទាំងអស់ បាទ ចា បងមើលទៅតែដាក់ពាក្យប្តឹងបងមើល ខ្ញុំចង់ដាក់ពាក្យបណ្ដឹងព្រោះដោយសារខ្ញុំខ្លាចយកតាញៀនបានខ្ញុំកាតធនាគារអីយកទៅធ្វើអីខុសឆ្គងខ្ញុំមានបញ្ហាចឹងណា បងអាចប្រកាសបានទេពេលគីឡូប្រកាសទៅគីឡូវាបោះចោលតាណាអីទៅមានបងប្អូនយើងរើសឃើញមានកាតមានស្អីអីដែលបងអាចសម្គាល់មានឈ្មោះមានអីចឹងណា ចាខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាបើសិនជាការឃើញកាតធនាគារហើយទៅនឹងតាញៀនបានខ្ញុំខ្ញុំអត់ចង់បានកងដៃអត់ចង់បានអីចង់បានអឺអឺតាញៀនបាន តាញៀនបាន តាញៀនបាននឹងកាតធនាគារឯកសារខ្ញុំនៅក្នុងហ្នឹងមានកដាស់មានអី អូ បើបងប្អូនឃើញជួយតាក់ទងមកខ្ញុំផង ឈ្មោះអីវិញណាបងឈ្មោះឈ្មោះ អូសុកណាត អូសុកណាតណាបង ចា ណាបាទបងបាទបាទអរគុណច្រើនបង ចា អូនដំបូងអូនចេញពី បាទអ่าប្រិមិត្តទស្សនិកជនយើងទាំងអស់គ្នាទីតាំងដែលធ្វើការឆក់នេះគឺនៅនឹងកែងស្ពាន7មករាតែម្ដងបាទដែលស្ថិតនៅក្នុងសង្កាត់ខ្លាខណ្ឌសែនសុខរាជធានីវិញជុំវិញពាក់ព័ន្ធនឹងករណីខាងលើជនរងគ្រោះបាទគឺជាមនុស្សស្រីបាទតែម្នាក់ពីរនាក់បាទឥឡូវហ្នឹងគឺជនសង្ស័យបានធ្វើសកម្មភាពហើយគឺជិះធ្វើដំណើរតាមបណ្ដោយផ្លូវ271នេះទៅបាត់ទៅបាទសល់ទុកតែជនរងគ្រោះដែលជានារីម្នាក់បាទដែលជិះម៉ូតូជាមួយនឹងមិត្តភ័ក្តិហ្នឹង បាទគាត់សម្រេចចិត្តថាគាត់ប្រឡែងកាបូបបាទចេញពីដៃបាទឲ្យជនរងគ្រោះតែម្ដងទៅបើសិនគាត់អត់ប្រឡែងគឺអាចនឹងដួលបាទអាចនឹងដួលដល់ពេលអញ្ចឹងគាត់សម្រេចចិត្តថាគាត់ប្រឡែងណាអរគុណប្រិយមិត្តយើងបាទឥឡូវខ្ញុំក៏សូមបិទបញ្ចប់ការផ្សាយហើយសូមបង្កើននៃការប្រុងប្រយ័ត្នទាំងអស់គ្នាក្នុងការធ្វើដំណើរតាមដងផ្លូវបាទហើយរបស់របរបាទសម្ភារៈមានតម្លៃកាបូបឬមួយក៏ទូរស័ព្ទឬមួយក៏អីហ្នឹងបាទសូមថែរក្សាទុកឲ្យស្រួលបួលបាទកុំឲ្យ តាអឺពួកជនឆ្លៀតកាសតែឃើញតែប្រហែលតែបន្តិចគឺវាចាប់ផ្ដើមធ្វើសកម្មភាពហើយ។